ថ្ងៃនេះគឺថាយើងជួបប្រៃទីរ៉ៃបាទគឺយើងទៅបេះផ្លែឈើប្រៃហូបនៅតគ្នាបាទគឺនៅចិត្តជើងភ្នំទៅគ្នាបាទហើយជើងភ្នំក៏អត់ឆ្ងាយដែរពីផ្ទះរបស់យើងបាទយើងជិះតែមួយផ្លែតគឺថាដល់ហើយបងប្អូនបាទគឺជើងភ្នំត្បែងនឹងតែម្ដងនៅតគ្នាហើយមានបងប្អូនណាខ្លះដែលស្គាល់ផ្លែឈើមួយនឹងអញ្ចឹងជួយខមមិនក្រុមវីដេអូនឹងអ្នកមួយមកនៅតគ្នាបាទដោយសារតែផ្លែហ្នឹងគឺថាវារៀងសម្បូរដែរនៅជាប់ជើងភ្នំអញ្ចឹងណាតគ្នាបាទមិនមែនឲ្យតែជាប់ជើងភ្នំវាមានទេបងប្អូនហើយបាទកន្លែងខ្លះក៏មានកន្លែងខ្លះក៏អត់អញ្ចឹងណានៅតគ្នាបាទហើយកន្លែងដែលខ្ញុំទៅរកនេះគឺទៅចកាគេទេបាទមិនចកាខ្លួនឯងទេហើយពីមុនក៏យើងធ្លាប់បេះហូបដែរហើយផ្លែហ្នឹងបេះដើមហ្នឹងនិយាយថាផ្លែយកតែមែនតែណាបេះ3 4ដងគឺថាអត់អស់ទេអ្នកនរគ្នាចឹងហើយថ្ងៃហ្នឹងគឺថា3 4នាក់ហ្នឹងគឺថាចាប់ដើមទៅទៀតហើយអ្នកគ្នាបាទយើងបុកអំបិលបុកអីស្រេចតម្រងយើងទៅហូបនឹងដើមចឹងណានេះគឺជាសកម្មភាពដែលយើងទៅអ្នកគ្នាបាទមានចោះច្រាំងឡើងច្រាំងហើយកាត់ចកាដលងរបស់គេសំខាន់គឺថាគឺយើងឆ្លងទឹកស្ទឹងទៀតអ្នកគ្នាបាទហើយបើថាភ្លៀងមួយយប់ចឹងណាហើយទឹកវារៀងច្រើនចឹងហើយបើថាយើងអត់ចង់សើមទេនេះយើងដាក់ឈើឆ្លងចឹងណាបើថាយើងអត់ចង់ឆ្លងនឹងឈើនឹងទេយើងចោះទឹកទៅអ្នកគ្នាបាទបើយើងអត់ចង់សើមអញ្ចឹងណាបើយើងចង់សើមយើងចោះទឹកទៅអ្នកនរគ្នាបាទហើយនេះម្នាក់នេះគឺថាអត់ចង់សើមទេពាក្យស្រោមជើងផងអីផងបាទគឺថាយើងធ្វើការលោតកន្លងអីចឹងណាអ្នកនរគ្នាបាទបេះផ្លែហ្នឹងមិនមែនទៅដោយស្របច្បាប់ទេបាទអីស្របច្បាប់ក៏ប៉ុន្តែយើងទៅលួចគេអ្នកគ្នាបាទដំបូងឡើយយើងថាទៅសុំគេដែរទេប៉ុន្តែយើងអាចបានទៅអញ្ចឹងណាបាទសង្ឃឹមថាគាត់នៅចកាយើងចាំសុំគាត់ដល់ពេលម្ចាស់គេអត់នៅយើងខ្លាចថាបេះលួចតម្រង់ទៅមុនហើយបាទធ្វើម៉េចបើម្ចាស់គេអត់នៅអញ្ចឹងមានតែបេះតែយើងបេះអត់ច្រើនទេយើងបេះមកល្មមហូបមកថតអញ្ចឹងណាពេលដែលដល់ដើមហើយយើងចាប់ដើមឡើងបេះអញ្ចឹងណាហើយផ្លែហ្នឹងគឺថានៅតែចុងទេនៅក្រោមអត់សូវសម្បូរទេបាទហើយនេះគឺខ្ញុំថតពីលើដើមទៅអ្នកនាងបាទយើងបេះបាននេះ3 4 10មេកដែរបងប្អូនហើយបាទនិយាយទៅគឺថាផ្លែយកតែមែនតើបាទនៅចុងទៀតគេខ្ញុំបានថតអញ្ចឹងណាបាទខ្ញុំថតតែពាក្យកដាលដើមទេហើយនេះយើងបេះយកតែប៉ុណ្្នឹងបានហើយបាទដោយសារតែលួចរបស់គេផងបាទមិនមែនរបស់យើងទេអញ្ចឹងកុំបេះច្រើនពេកអ្នកនរគ្នាបាទសំខាន់គឺថាជាប់ជើងភ្នំទៀតទេសភាពគឺថាស្អាតសាហាវអ្នកនរគ្នាបាទនិយាយទៅគឺទេសភាពបៃតងហើយមើលឲ្យត្រជាក់ភ្នែកតែម្ដងអ្នកនរគ្នាបាទសម្រាប់ផ្លែហ្នឹងគឺវាឈ្មោះផ្លែតកៅអ្នកនរគ្នាបាទហើយអ្នកនរគ្នាហៅឈ្មោះអីអាចខមមិនក្រុមវីដេអូនឹងអ្នកមួយបានដោយសារនៅស្រុកខ្ញុំគេហៅតកៅអញ្ចឹងឯងអ្នកនរគ្នាបាទហើយសម្រាប់ខាងក្នុងហ្នឹងគឺរៀងចាត់ជូអញ្ចឹងបាទគឺយើងហូបជាមួយនឹងអំបិលអ្នកនរគ្នាបាទស្តៀងនឹងភ្ញៀវគាត់ថាវាអត់តុនជ្រាយដូចភ្ញៀវទេវារឹងមែនតើអ្នកនរគ្នាបាទហើយសាច់ខាងក្នុងរបស់វារៀងពណ៌ខ្មៅ9មើលនៅក្នុងវីដេអូនេះបានបាទបើថាខាងក្រៅវិញគឺនិយាយទៅស្តៀងមែនតើអ្នកនរគ្នាបាទហើយខាងក្នុងក៏ស្តៀងដូចគ្នាគាត់ថាវាខុសពណ៌ហើយនឹងរសជាតិអញ្ចឹងណាតែបើសិនឲ្យខ្ញុំរើសផ្លែភ្ញៀវជាមួយនឹងផ្លែតកៅនេះខ្ញុំសុំយកផ្លែតកៅហើយអ្នកនរគ្នាបាទខ្ញុំមិនដឹងថាម៉េចទេគាត់ថាពេលដែលយើងហូបជាមួយម្ជូរទៅគឺឆ្ងាញ់ជាងភ្ញៀវអ្នកនរគ្នាបាទសម្រាប់ខ្ញុំបើអ្នកនរគ្នាខ្ញុំអត់ដឹងទេតែបើខ្ញុំវិញគឺផ្លែតកៅនេះឆ្ងាញ់មែនបើសិនជាយើងហូបជាមួយអំបិលហូបអីចឹងណាអ្នកនរគ្នាបាទតែអាហ្នឹងយើងហាមហូបច្រើនបានតែយើងក៏ហាមលេបគ្រាប់ណាអ្នកនរគ្នាបាទវាមានផលបាក់ដល់យើងដែរចឹងណាអ្នកនរគ្នាបាទបន្ទាប់ពីយើងហូបនឹងក្រុមដើមហើយបាទខ្លាចម្ចាស់គេទន់គឺថាយើងត្រឡប់មកផ្ទះវិញហើយបាទនេះបានអ្នក2 3ចកមទៅផ្ទះវិញអ្នកនរគ្នាហើយបាទអញ្ចឹងវីដេអូហ្នឹងគឺថាមានប៉ុណ្្នឹងទេបាទសម្រាប់វីដេអូនេះផងដែរខ្ញុំក៏ចង់ណែនាំអ្នកនរគ្នាជាមួយនឹង collagen អត់ស្កររបស់ Mebela បងប្អូនបាទសម្រាប់អត្ថប្រយោជន៍របស់វាគឺល្អមែនទែនវាជួយឲ្យស្បែករបស់យើងសភ្លឺថ្លាចេញពីខាងក្នុងធ្វើឲ្យស្បែករបស់យើងសភ្លឺថ្លាហើយទាំងណែនវាជួយកាត់បន្ថយភាពជ្រីជ្រួញភាពចាស់ស្បែកយាមិនត្រឹមតែប៉ុណ្ណោះវាជួយបណ្ដុះកោសិកាថ្មីដែលជួយទៅលើស្បែករបស់យើងជួសជុលស្នាមមុខរបួសផ្សេងៗជំនួយដល់កញ្ចក់ឆ្អឹងនិងធ្វើឲ្យសក់ដុសក្រាស់ហើយរឹងមាំសម្រាប់បងស្រីជួយឲ្យរដូវមកទៀងជួយកាត់បន្ថយស្នាមអុចខ្មៅនៅលើស្បែកធ្វើយើងគេងលក់ស្រួលជាងមុនជាពិសេសកាត់បន្ថយការឡើងមុនបានល្អទីផងអ្នកនរគ្នានៅចាំអីទៀតអ្នកនរគ្នាបាទអត្ថប្រយោជន៍ល្អបែបហ្នឹងអ្នកនរគ្នាអាចទិញប្រើបានគឺឆាតទៅភាពម្ចាស់ brand ដែលខ្ញុំ mention ឈ្មោះគាត់នៅលើចំណងជើងនេះបាន